Thank you.
បាទយ៉ាងមិនដែរពុកម៉ែបងប្អូនហើយតាមដានមើលការធ្វើនុកប្រស័យហ្នឹងហើយនឹងគឺជានុកប្រស័យហើយកន្លែងជ្រៅពេកអត់អាចធ្វើពត់ជុំវិញបានដោយជាងទៅដាក់ពីលើពីក្រោមគ្នាហើយ4អង្គមានចាញ់មាប្រសាទសម្ដែងធម្មចក្រនិងត្រាស់ដឹងហើយសមាធិបានធ្វើបាន4នឹងគឺជាហៅថានុបរិស័យហើយគាត់យកមកឲ្យឆ្លាក់ក៏ជួយឆ្លាក់គាត់ហើយសម្រាប់ត្រូវយកថ្ងៃណាហើយខំដែរច្រើនរូបដែរចូលទាំងអស់4 10 10រូប10រូបបាទនឹងគឺជាប្រភេទដើមឈើតែមួយទេនេះគឺបញ្ញាក្អែកបញ្ញាក្អែកទេមិនបញ្ញាក្អែកហើយធំធំដែរប៉ិនកូនដែរខ្ញុំប៉ិនម្រាមដែរខ្ញុំនេះទៅបាទនេះធ្វើជាមួយគ្នាតែមួយទេប៉ុន្តែដោយសារតែគាត់ការថតវីដេអូអត់ដកគ្នាថតបានដល់ពីចឹងទៅគាត់ថតតែនុបរិស័យធ្វើតែនុបរិស័យហើយនឹងគឺបញ្ញាក្អែកតែមួយទេដើមមេតគ្នាចឹងកាត់មកបាន4អង្គបាទនេះគឺជាព្រះសិវលីព្រះសិវលីសាវករបស់ពុទ្ធដែរព្រះសិវលីនេះខាងគេនិយមខាងប្រើខាងរូស៊ីដាក់តូបឬមួយក៏កន្លែងរឿងរូស៊ីទៅយើងដាក់បាននឹងសម្រាប់អ្នកដែលគេរូស៊ីហើយនឹងរូស៊ីហើយនឹងគឺព្រះសមាធិត្រង់ត្រាស់ដឹងហើយអត់ស្គាល់វល់នឹងនិយាយប្រភេទវល់ទេប៉ុន្តែគាត់យកមកអត់បានស្គាល់ឈ្មោះដែរនឹងគឺវល់ហើយមួយនេះគឺព្រះខ្វាមព្រះខ្វាមបើតាមដែលក្នុងខាងយន់ខាងអីគាត់គូពេលខ្លះក៏ឃើញដែរ6ហើយខ្លះទៀតក៏ឃើញដែរ8ហើយខ្ញុំធ្វើទីនេះគឺធ្វើតែដៃ2ទេខ្ញុំយកបាទបិទមុខបើសិនជាដៃ6គេក្តោបមុខដល់ទីជាហើយក្តោបអវយវៈប៉ុន្តែដៃ8គឺក្តោបប្រគួតពីក្រោយមួយពីរទៀតប៉ុន្តែនោះគឺជាខាងយន់ដែលគាត់គូជាលើយន់លើអីហើយគូដៃ6ដៃ8ហើយនឹងដៃ4ក៏មានដែរដៃ4គឺខាងកនូខាងរបស់ឯកសាររបស់សាស្ត្រាចារ្យដែលខ្ញុំរៀនស្គាល់នោះគឺព្រឹទ្ធាចារ្យច័ន្ទស៊ីមនឹងគឺគាត់គូមកក្នុងឯកសារគឺដៃ4ដែរគឺបាត់មុខនិងបាត់ទេជាបាទនឹងគឺព្រះខ្វាមតំណាងជាព្រះខ្វាមបាទទាំងអស់នេះគឺជាបោះបងប្រុសម្នាក់ដែលគាត់អញ្ជើញមកពីអាមេរិកហើយគាត់បានឲ្យខ្ញុំជួយធ្វើពីព្រោះគាត់ប្រញាប់ទៅវិញពីអតីតដល់ពេលចឹងទៅខ្ញុំថាមិនទទួលទេប៉ុន្តែដោយសារតែបងប្រុសគាត់នៅឆ្ងាយពេកនៅដល់អាមេរិកហ្នឹងគាត់ចង់បានគាត់ឲ្យខ្ញុំជួយឆ្លាក់ទៅឲ្យ10អង្គទៅគឺគាត់ទៅវិញថ្ងៃនេះឯងថ្ងៃស្អែកសំដៅថ្ងៃស្អែកគឺថ្ងៃនេះគឺថ្ងៃទី10 17ស្អែកថ្ងៃទី18ខែ5ហើយគាត់ចេញទៅវិញថ្ងៃស្អែកនៅរស័យនេះអត់សូវបានស្អាតទេដោយសារតែនប់នេះរៀងខ្ចីដល់ពីចឹងទៅធ្វើទៅអត់សូវស្អាតបាទហើយក៏សូមអរគុណពុកម៉ែបងប្អូនហើយពិសេសបងប្អូនដែលនិយមស្រឡាញ់នៅរូបសម្រាប់ពាក្យប្រើប្រាស់ទុជាការគោរពបូជាហើយតែងតែផ្ដល់នៅ
គេហៅថាការងារមួយដល់ដូចជាពួកខ្ញុំដែលជាជាងនឹងបាទដោយសារតែពួកបងបងស្រឡាញ់គ្រប់គ្រងហើយស្រឡាញ់របស់ពីគេដូនតារបស់យើងហើយក៏បានផ្ញើមកឲ្យឆ្លាក់ដូចជាការជួយការងារខ្ញុំដែរដូចខ្ញុំបើសិនអត់មានពីចម្លាក់នឹងទៅមិនដឹងថាទៅរកអីទេព្រោះអត់មានជំនាញអីសោះហើយមានតែជំនាញចម្លាក់មួយតាំងពីឆ្នាំ2012ចឹងទៅមិនដឹងពីចម្លាក់នឹងមិនដឹងថាទៅរកអីបាទហើយនេះគឺជារបស់ធ្វើដោយដៃកូនខ្មែរយើងប្រកបមិនប្រើម៉ាស៊ីនទេគឺឆ្លាក់ដោយដៃនឹងម៉ូទ័រជាប្រភេទម៉ូទ័រប្រទើប្រភេទនេះនឹងអានឹងហើយធ្វើដោយម៉ូទ័រមិនមែនពុំចម្លង 3D ទេព្រោះយើងធ្វើពុំចម្លង 3D រាល់ថ្ងៃនេះគឺមានហើយតម្លៃគេសមរម្យទៀតពុំចម្លង 3D ប៉ុន្តែអ្នកដែលប្រើប្រាស់គាត់ថាមិនសូវជាការពេញចិត្តដោយសារថានោះគឺធ្វើដោយម៉ាស៊ីនមានន័យថាផលិតចេញពីម៉ាស៊ីនមិនបានផលិតដេញដោយដៃដោយទឹកដមដោយជាងពិតប្រាកដនឹងគឺ 3D គេចម្លងតែពុំគេចាក់ 3D ចេញពីកុំព្យូទ័រហើយចម្លងតែពុំគឺយកតែម្ដងនឹងគឺមានហើយនៅស្រុកស្រុកខ្មែរយើងក៏មានដែរម៉ាស៊ីននេះបាទជាចុងក្រោយនេះបាទសូមអរគុណពុកម៉ែបងប្អូនទាំងអស់ដែលគាំទ្រនិងស្រឡាញ់សិល្បៈបែបចម្លាក់រូបរបស់ខ្មែរដូនតាយើងបាទសូមអរគុណសូមជូនពរពុកម៉ែបងប្អូនជួបតែសេចក្តីសុខដូចម្ដងរស់ស៊ីមានបានតែណាមកណាជួបតែសុខដូចម្ដងបាទសូមអរគុណខ្ញុំបាទយុនយឿនសូមអរគុណសូមជម្រាបលាបាទ